ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាសបាយដល់ហើយអីយ៉ាអ្នកនាងខាត់សុខឃឹមប៉ះតារាសម្ដែងស្រីសក្កណាមួយឈុតនេះផ្អើលរោងការតម្រិតថាបាត់ ចាសសូមរំលឹកឡើងវិញបន្តិចផងដែរថាការពីថ្ងៃទី10ខែមីនាឆ្នាំ2022តារាសម្ដែងនិងតារាបង្ហាញម៉ូដតម្រុតថាបានប្រកាសថ្ងៃចូលរោងការរបស់ខ្លួនជាផ្លូវការហើយជាមួយបុរសសង្ហាម្នាក់ឈ្មោះជូវានីអេនតូនីញ៉ូដោយបញ្ជាក់បែបនេះថានាងខ្ញុំនិងអនាគតស្វាមីសូមជម្រាបសួរ ខ្ញុំទាំងពីរសូមជម្រាបជូនដល់ញាតិមិត្តនិងភ្ញៀវកិត្តិយសទាំងអស់គ្នាជាដំណឹងឲ្យបានដឹងជាមុនសិនថាខ្ញុំទាំងពីរនឹងរៀបមង្គលការនៅថ្ងៃទី23ខែ3 2022ចឹងសូមមេត្តាញាតិមិត្តនិងភ្ញៀវកិត្តិយសទាំងអស់សូមរងចាំទទួលការអញ្ជើញពីខ្ញុំទាំងពីរដោយក្តីគោរពឆាប់ខាងមុខនេះផង កម្មវិធីថ្ងៃទី23ខែមីនាឆ្នាំ2022ធ្វើឡើងនៅឯកេហដ្ឋានលេខ34ផ្លូវ M8បរិយ៍ដឹកមេកងរ៉ូយ៉ាល់ផ្លូវជាតិលេខ6A និងកម្មវិធីពេលល្ងាចនាថ្ងៃទី23ខែមីនាឆ្នាំ2022 គឺជួបជុំគ្នាពិសាភោជនីយហានិងរៀបចំធ្វើឡើងនៅឯមជ្ឈមណ្ឌលសន្និបាតនិងពិព័រណ៍កោះពេជ្រអគារបារាំងទល់មុខបរិយវិរៈជនចំណែកព្រឹកមិញនេះនាថ្ងៃទី26ខែមីនាឆ្នាំ2022កញ្ញាតម្រុតថាបានចូលរោងការតាមប្រពៃណីខ្មែរជាផ្លូវការហើយ តាមការកំណត់ពិសេសមើលទៅការតបតែងខ្លួនរបស់កូនក្រមុំវិញពិតជាស្អាតប្លែកខ្លាំងណាស់ស្ថិតក្នុងវេលាដ៏អធិកអធមនេះក៏មានការចូលរួមពីសំណាក់ភ្ញៀវកិត្តិយសនិងតារាល្បីៗជាច្រើនរូបយ៉ាងច្រើនក្នុងពិធីហែជំនូនមង្គលការនេះដោយម្នាក់ៗតបតែងខ្លួនស្អាតស្អាតខ្លាំងណាស់មានដូចជា តារាចម្រៀងសកលនីសាតារាម៉ូដែលរៀងខ្ពស់ស្រឡះអឹងនិមលតារាសម្ដែងសរាយសក្កណាតារាចម្រៀងលោកអេលិចាន់ត្រាអែមរៀមតារាសម្ដែងដូចលីដាអឹមជីវ៉ាតារាសម្ដែងនីមនីនីតដួងឈូរីដានេនៀងខាត់សុខឃីមតារាចម្រៀងយូឌីស្កូនិងតារាល្បីៗជាច្រើនរូបទៀតដែលមិនអាចជ្រាបរាប់អស់ ឆ្លៀតក្នុងឱកាសនោះលោកអេលិចាន់ត្រាបានបង្ហោះរូបភាពស្អាតស្អាតក្នុងពិធីមង្គលការព្រឹកនេះបានជូនពរយ៉ាងពិសេសទៀតថាអបអរសាទរថ្ងៃមង្គលជ័យរបស់មិត្តសម្លាញ់តឹមរដ្ឋានិងជូវានីអេនតូនីញ៉ូ26មីនា2022 កាន់តែចាប់អារម្មណ៍ថែមទៀតនោះគេឃើញតារាសម្ដែងស្រីសក្កណាបានប៉ះគ្នាជាមួយអ្នកនាងខាត់សុខឃឹមក្នុងថ្ងៃការតម្រុតថាលេងមួយឈុតនេះមើលទៅសប្បាយរីករាយខ្លាំងណាស់ដោយក្រុមគ្រួសារតែមួយអញ្ចឹងដោយអ្នកនាងខាត់សុខឃឹមជាអ្នកច្រៀងហើយស្រីសក្កណាជាអ្នករាំ ចាសហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា